្នុងនាមសម្តេចនាយករដ្ឋមន្ត្រីនិងលោកជំទាវខ្ញុំបាទនាយឧត្តមសេនីយ៍គុនគីមសូមសម្ដែងការអរគុណចំពោះនីតិហានរងនិងពលទាហានទាំងអស់ដែលបានរៀបចំកម្មវិធីដើម្បីធ្វើពិធីជូនពរក្នុងឱកាសខួបកំណើតរបស់សម្តេចនៅថ្ងៃទី4ខែ4នេះហើយក៏ដូចជាការធ្វើពិធីជូនពរនៅក្នុងឱកាសចូលឆ្នាំថ្មីផងដែរខ្ញុំក្នុងនាមទីប្រឹក្សារបស់សម្តេចនាយករដ្ឋមន្ត្រីនឹងទទួលយកនៅសពសាធុការពរទាំងនេះដើម្បីជូនទៅសម្តេចនិងលោកជំទាវហើយសពសាធុការពររបស់បងប្អូនយើងទាំងអស់ក៏បានឲ្យខ្ញុំនាំមកដើម្បីទៅជូនចំពោះលោកតាហ៊ុននាងដែលលោកកំពុងតែសម្រាប់ព្យាបាលហើយបានជម្រាបប្រាប់ថាសូមឲ្យលោកតាមានអាយុយឺនយូរហើយឆាប់ជាសះស្បើយខ្ញុំនឹងទទួលយកនៅសពសាធុការពរទាំងនេះដើម្បីជូនទៅចំពោះលោកតាក៏ដូចជាជូនចំពោះសម្តេចលោកជំទាវក៏ដូចជាក្រុមគ្រួសាររបស់សម្តេចលោកជំទាវក្នុងនាមសម្តេចនាយករដ្ឋមន្ត្រីនិងលោកជំទាវក៏សូមប្រសិទ្ធពរបវរមហាប្រសើរជូនចំពោះបងប្អូនយើងទាំងអស់នៅតាមបន្ទាត់ព្រំដែនចាប់ពីមុំបីរហូតទៅដល់កោះកុងក៏ដូចជាបណ្ដាកោះដែលថ្ងៃនេះមានបណ្ដាប្រភេទតបកងតបជើងគោកជើងទឹកជើងអាកាសរួមទាំងកងកម្លាំងប៉ូលីសដែលបានអញ្ជើញចូលរួមនៅក្នុងពិធីនេះតំណាងឲ្យកងយុទ្ធពលខេមរភូមិន្ទនៅតាមបន្ទាត់ព្រំដែនក៏សូមប្រសិទ្ធពរបវរមហាប្រសើរនៅក្នុងឱកាសចូលឆ្នាំថ្មីសូមសម្ដេចលោកជំទាវទទួលបាននៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏បីគ្លៀងគ្លៀងឡើយហើយសូមធ្វើការអរគុណចំពោះអគ្គនាយករងដែលទទួលកិច្ចការងារនេះដែលលោកបានខិតខំប្រឹងប្រែងយ៉ាងពេញទំហឹងដើម្បីនាំមកនៅសិល្បករសិល្បករនេះនាថ្ងៃនេះហើយខ្ញុំសង្ឃឹមថាដំណើរការនៃការកំសាន្តរបស់យើងពិតតែទទួលដោយជោគជ័យដូច្នេះខ្ញុំសូមប្រសិទ្ធពរបវរមហាប្រសើរនៅក្នុងឱកាសចូលឆ្នាំថ្មីនេះសូមទទួលនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏3គ្រីគ្រីឡើយហើយសូមប្រកាសបើកកម្មវិធីកំសាន្តនឹងរបស់យើងចាប់ពីម៉ោងនេះតទៅបាទសូមអរគុណI'm not afraid to die.
นกำพลองพลองอาย่าน้ำเคลียเล่งตรนตามจันบริสัทธ์ในเล็กที่รอบันขมายชาชาราชารามอมบองเอ้ยเว้ยกำมอมบองกำพลองพลองอาย่าน้ำเคลียเล่งตรนตามจันบริสัทธ์ในเล็กที่รอบันขมายชาชาราชารามอมบองเอ้ยกำมอมบองกำพลองพลองนายน้ำเพียเล่งตรันตามจันบอลสันเลียจีรอบังขมายชาชาราชาราบอมบอกนายเล่งกำบอมบอกเอ้ยนักกำพลองพลองนายน้ำเพียเล่งตรันตามจันบอลสันเลียจีรอบังขมายชาชาราชาราบอมบอกจันบอระสันเนื้อจิโรบังขมายชาชาราชาลามมบองเอ้ยในกระมมบองเอ้ยอย่ากำพลองพลองนายนับเนียเล่งตรันตามจันบอระสันเนื้อจิโรบังขมายชาชาราชาลามมบองเอ้ยในกระมมบองខ្ញុំមកដល់ហើយដល់ក្រៅអរបងរតែងអកផងលោកកើចងក្រងអោសាទៀមណានាងណាចងក្រងអោសាទៀមឈរឈុំអោនៅក្រៅស្រែកហៅអោទៅថ្កានជំរាបអោសូមទានលោកអើយសូមព្រះលីនលោកឆោលេងណារៀងណាសូមព្រះលីនអោឆោលេងមាខ្ញុំណាអោច្រើនណាស់ក៏ក្រឹកអោក៏ក្រែងសំប្រលៀនលោកឆលេងលោកឲ្យលេងបានអើយដែរឬទេណានាងណាលេងបានដែរឬទេហើយអើយអ្នកកំ្លង់ផងហើយដល់ព្រាលេងត្រង់ទាំងចិត្តបរិសុទ្ធនិយាយរបានខ្មែរឆាឆារាឆារាបំបងអើយវិញកំមបងបាត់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 ជួយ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 អូតាតាឆ្លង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 បាត់ចប់ហាអេអេងប្រឹងមួយអោប្រឹងរត់ព្រៀនព្រៃអោដេញស្កាត់ប្រឹងភ័យអោរត់បាត់លោកអើយព្រៀនបាញ់អោខំម្ដងណានាងណាព្រៀនបាញ់អោខំម្ដងឡើងឡងអើយដាំងព្រៀនព្រៀនខាំងអោពេកងងលើកធ្នូអោគូផ្កងថ្លៃឲ្យប្រឹងភ័យអោរត់ណាបាត់ណានាងណាប្រឹងភ័យអោរត់បាត់អើយអ្នកកំ្លង់ផ្លង់អើយដល់ភាលេងត្រង់តាមចិនបរិសុទ្ធពួកយ៉ាងដេញស្ទាំងអោចាំប្រឹងទៅមុខអោក្រោយទឹងលោកឲ្យសន្ធឹកអោពេញព្រៃណានាងណាសន្ធឹកអោពេញព្រៃយ៉ាងយា
ao đá cắm son thân ao đá chuộc prang phai ao rốt nơ băng thay ơi lọc lời ao đắng giang na niêng na lo lời ao đắng giang nè cầm plong plong ngay nắm kia lên trần các chân bò đã sơn lên nhà chưa lo băng mai cha cha ra mầm bóng ơi với cầm mầm bóng ơi priy sậy cọ chó huyền chân rôm ao tân treng đánh stèng ao chắp prăng lục ơi tư mục ao cá ơi tưng na niêng na tư mục ao trái tưng ơi nè cầm plong plong ai nè phía lên trầm đang chân bò đi sốt tây giang chỉ rô bàn mai cha cha ra mầm bóng ơi với cầm mầm bóng chanh ao chuối bọt prăng phọt ao visna tôn sao ao chanh ra thay ao priên bành ao prăng slap na niêng na priên bành ao prăng slap nè cầm plong plong ai ya nam kia lên trật đang chân bò đi sắt này ya chưa lo bàn khmai cha cha ra mầm bóng bơi cầm mầm bóng ai ơi nè cầm plong plong ai ya nam kia lên trật đang chân bò đi sắt này ya chưa lo bàn khmai cha cha ra mầm bóng bơi cầm mầm bóng sôm a dụng ao vấn năng song khăng ơi bố lăng bật đánh ao phí năng thay ơi bố krum ao bố ca na niêng na bố krum ao bố ca cát miếng ấy đô chăng miên prăng ấy đô kê cô miền thân y ao cấm đo lô cao y prong sợi ao chuyên sạm na niêng na prong sợi ao chuyên sạm rắn nhom sọt y hai ôm chom bọn đệ anh nhom rò tình ao cố phong lô cao y riệp chom đâm na tư na liêng na riêm chom đâm na tư ơi nè cầm plong plong ơi nó kia lên trần đang chân bò đi sốt nhà chưa rô bàn mai cha cha ra bom bom ơi với cái đồng bom bom ơi ơi nè cầm plong plong ơi nó kia lên trần đang chân bò đi sốt nhà chưa rô bàn mai cha cha ra bom bom ơi với cái bom bom ơi nè cầm plong plong ơi nó kia lên trần đang chân ไอ้เอ้ยแน่กำพลองพลอง
ำนีเลงตรันดังจันบอดสันอย่าเชื่อรอบังขมายชาชาราชาลามอมบองเอ้ยเอ้ยกะมอมบองไอเอ้ยแนบต้องพลองพลองเอ้ยน้องนีเลงตรันดังจันบอดสันอย่าเชื่อรอบังขมายชาชาราชาลามอมบองเอ้ยไว้กะมอมบองไอเอ้ยแนบต้องพลองพลองเล่นตรังตั้งจันบอดสันที่รอบังขมายชาชาราชาลาบมบอกเอ้ยในกระมังบอกให้เอ้ยในกำปลองปลองเอ้ยน้องเลี้ยเล่นตรังตั้งจันบอดสันที่รอบังขมายชาชาราชาลาบมบอกเอ้ยไว้กระมังบอกให้เอ้ยในกำปลองปลองบริสัทธิ์ยาเจรอบังขมายชาชาราชารามมบอกเอ้ยไว้กระมมบอกไอเอ้ยแนบกับพลองพลองเอ้ยน้องเพลียเลงตรนตั้งจันบริสัทธิ์ยาเจรอบังขมายชาชาราชารามมบอกเอ้ยไว้กระมมบอกไอเอ้ยก็พลองพลองเอ้ยน้องเพลียเลงตรนตั้งจันบริสัทธิ์ตั้งจันบอริสต์นาจิรอบัมขมายชาชาราชารามมบอกเอ้ยไว้กระมมบอกให้เอ้ยต้องพลองพลองเอ้ยบอริสต์นาจิรอบัมขมายชาชาราชารามมบอกเอ้ยไว้กระมมบอกให้เอ้ยต้องพลองพลองเอ้ยน้องเพียเลงกรดตั้งจันบอริสัตนาจิรอบังขมายชาชาราชารามมบอกเอ้ยไว้กระมมบอกไอเอ้ยกำพลองพลองเอ้ยน้องเพียเลงตรดตั้งจันบอริสัตนาจิรอบังขมายชาชาราชารามมบอกเอ้ยไว้กระมมบอกไอเอ้ยกำพลองพลองเอ้ยน้องเพียเลงตรดตั้งจันบอริสัตนาจิโรบัมขมายชาชาราชารามมบอกเอ้ยไว้กระมมบอกไอเอ้ยแนบกับพลองพลองเอ้ยน้องเพียเลงตรันตั้งจันบอริสัตนาจิโรบัมขมายชาชาราชารามมบอกเอ้ยไว้กระมมบอกไอเอ้ยแนบกับพลองพลองBye.
ញុំទាំងអស់គ្នាសូមលំអរកាយសម្ដែងនៅអភិវន្ទនកិច្ចជួនចំពោះសម្ដេចនៅលោកជំទាវសូមជម្រាបសួរលោកតាលោកយាយពុកម៉ែពូមីបងប្អូនទាំងអស់គ្រប់មជ្ឈដ្ឋានដែលកំពុងតែចូលរួមអបអរសាទរនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់យើងហើយពិសេសសម្រាប់ថ្ងៃនេះផងដែរគឺជាការវិលមកជួបគ្នាវិញជាថ្មីម្ដងទៀតរបស់អគ្គនាយកដ្ឋានវិទ្យុនិងទូទុបាយ័នដែលបានធ្វើដំណើរមកដល់ជួបភ្នំដងរែកបាទដែលជាសក្ខីភាពមួយដែលបង្ហាញឲ្យឃើញថាចំណងសាមគ្គីភាពដ៏ស្អិតរមួតរវាងសមរភូមិមុខនិងសមរភូមិក្រោយយើងនៅតែបន្តបាទជានិច្ចនិរន្តរ៍នឹងទៅមុខរហូតដល់មិនដាច់ទេដោយឆ្នាំនេះក៏មិនខុសពីឆ្នាំមុនដែលយើងបាននាំមកជាមួយនៅសិល្បករសិល្បការនេះជាច្រើនរូបមែនទេអូនណាចាដែរនៅក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរនេះហើយបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំរោងចត្វាស័កចលសករាជ1374មហាសករាជ1934ពុទ្ធសករាជ2555និងគ្រិស្តសករាជ2012សង្ក្រាន្តចូលមកដល់នៅថ្ងៃសុក្រទី700ខែចែកត្រូវនៅថ្ងៃទី13ខែមេសាគ្រិស្តសករាជ2012វេលាម៉ោង 19:11 នាទីល្ងាចថ្ងៃសៅរ៍ទីចាប់ថ្ងៃសៅរ៍8រោចខែចែកត្រូវនៅថ្ងៃទី14ខែមេសាគ្រិស្តសករាជ2012ជាវរវណ្ណប័ត្រថ្ងៃអាទិត្យ9រោចខែចែកត្រូវទាំងថ្ងៃទី15ខែមេសាគ្រិស្តសករាជ2012នៅវេលាម៉ោង 23:43 នាទីនិង48វិនាទីជាវរៈឡើងស័កគម្រប់ជាសង្ក្រាន្ត3ថ្ងៃសម្រាប់បរិបោចូលជាសកលឆ្នាំរោងចលស័កចាស់ចត្វាស័កចលសករាជ1374និងមហាសករាជ1933តទៅបាទហើយនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិយើងនៅក្នុងឆ្នាំនេះដើម្បីផ្សារភ្ជាប់នៅភាពចិត្តដិតរវាងប្រជាជនខ្មែររបស់យើងទូទាំងប្រទេសជាមួយនឹងបងបងដែលជាយុទ្ធជនដែលកំពុងតែឈរជើងនៅតំបន់ជួរភ្នំដងរែកនេះបាទដូច្នេះអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នក៏បានរៀបចំបាទនៅកម្មវិធីនៃការប្រគំតន្ត្រីហើយក៏មាននៅការចូលរួមជាល្បែងប្រជាប្រិយការរាំលេងកំសាន្តពីសំណាក់សិល្បករសិល្បការនីរបស់យើងបាទមកពីរាជធានីភ្នំពេញហ្នឹងគឺច្រើនកកមែនតើបាទចាមិនត្រឹមតែមាននៅរាំជាចង្វាក់រាំវង់រាំក្បាច់សារ៉ាវ៉ាន់លេងល្បែងកំសាន្តក្នុងនោះក៏យើងមានការប្រឡងប្រជែងចាគឺសំនៀងយុវជនជួរភ្នំដងរែកពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវកតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនផងដែរចាបាទដោយការយើងផ្ដល់ជូននៅឱកាសដ៏ពិសេសសម្រាប់បងបងដែលជាយុទ្ធជនយុទ្ធនារីដែលគាត់មានទេពកោសល្យផ្នែកចម្រៀងបាទហើយកម្មវិធីនេះក៏យើងមិនភ្លេចផងដែរដោយយើងមានការទទួលនៅសំណុំពរយ៉ាងខ្ពង់ខ្ពស់បាទចា៎ពីសំណាក់ឯកឧត្តមនាយឧត្តមស្នេយគុណគីមដែលលោកបានសំណុំពរទៅដល់ទ្រុទុបាយ័នចា៎ហើយក្នុងនាមលោកជំទាវហ៊ុនម៉ាណាជាអគ្គនាយិការបស់ទ្រុទុបាយ័នលោកជំទាវក៏បានផ្ដល់នូវការអនុញ្ញាតដែលជាការឆ្លើយតបទៅនឹងសំណុំពររបស់ឯកឧត្តមនាយឧត្តមស្នេយគុណគីមដោយថ្ងៃនេះវត្តមានរបស់យើងខ្ញុំទាំងអស់គ្នាក៏ដូចជាសិល្បករសិល្បការនេះបានធ្វើដំណើរមកដល់បាទនៅជួបភ្នំដងរែកហើយឆ្នាំនេះក៏មិនខុសពីឆ្នាំមុនដោយឆ្នាំមុនយើងបានមកដល់ជួបនឹងព្រះភិរុនមួយមេបងអោយ៉ាងធំធ្វើឲ្យតិចតជុំណាស់កម្មវិធីរបស់យើងនៅក្នុងឆ្នាំនេះក៏មិនខុសពីឆ្នាំមុនដែរនៅនីសូលីកាណាបាទចាត្រូវហើយក៏ប៉ុន្តែវាហាក់ដូចជាបង្ហាញអំពីសាមគ្គីភាពមួយអនុស្សាវរីយ៍មួយថាពិបាកបន្តិចប៉ុន្តែផ្អែមល្ហែមមានន័យណាស់សម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែររួមជាមួយនឹងមិត្តសិល្បករទាំងអស់បងបងកងទ័ពទាំងអស់គ្នាដែលយើងបានត្រូវទឹកភ្លៀងទាំងអស់គ្នាប៉ុន្តែយើងនៅតែមានឆន្ទៈតស៊ូដើម្បីបង្កើតបរិយាកាសសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងបាទបើនិយាយទៅទឹកភ្លៀងមួយមេនេះណាប្រៀបបីដូចជាទឹកមុនដែលទេវតាឆ្នាំថ្មីបាទនឹងបារមីលោកតាឌីជួយប្រោះជួយព្រំឲ្យកូនចៅទាំងអស់គ្នាបានសេចក្តីសុខសនុកសប្បាយនៅក្នុងឱកាសឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះបាទហើយមុននឹងបន្តនៅកម្មវិធីយើងខ្ញុំទាំងអស់គ្នាក៏មិនភ្លេចផងដែរនៅក្នុងការគោរពនៅវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមនាយឧត្តមសេនីយ៍ជាតារាដែលលោកបានផ្ដល់ជាអធិបតីភាពនៅក្នុងថ្ងៃដ៏វិសេសវិសាលនេះផងដែរហើយក៏សូមគោរពទៅដល់នីតិហាននីតិហានរងទាំងអស់បាទព្រមទាំងពលទាហានបងប្អូនប្រជាជនបងប្អូនក្រុមគ្រួសារយោធិនទាំងអស់ដែលបានចូលរួមនៅក្នុងថ្ងៃនេះបាទយើងអបអរសាទរនៅក្នុងឱកាសចូលឆ្នាំថ្មីទាំងអស់គ្នាជាពិសេសសម្រាប់កម្មវិធីរបស់យើងដែលយើងធ្វើដំណើរពីភ្នំពេញមកគេថាកម្មវិធីដែលសំខាន់ជាងគេគឺការប្រឡងចម្រៀងសំនៀងយុទ្ធជនជួបភ្នំដងរែកបាទ
អរគុណបាទដូច្នេះជាបន្តសូមនាំអារម្មណ៍របស់ប្រិយមិត្តទូរទស្សនិកជនក៏ដូចជាបងបងកងទ័ពបាទដែលមានវត្តមាននៅទីនេះទាំងអស់បាទរីករាយទស្សនានៅកម្មវិធីដែលមានជាបន្តបន្ទាប់ពីការរៀបចំរបស់យើងដូចតទៅបាទសូមគោរពជើងyou
thông bà chê rôm bóng na rôm tự hào cha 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 mi ta bóng yên bóng rôm bà tê sầy cha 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 miền mái sầy bóng riết bóng rôm mà muối bị bay buồn rôm tam bòn rôm na lê tiếng bơ rôm ta bom riên bom to tự tiên
ចាយើងឲ្យបងប្អូនសុខសប្បាយទាំងអស់គ្នាអត់ចាការជួបជុំគឺថាបច្ចុប្បន្នភាពសប្បាយរីករាយមែនតើហើយបងធីមិនដែរមានអារម្មណ៍យ៉ាងណាមានអារម្មណ៍ថាដូចជាពេលវេលាលឿនពេកលឿនពេកចុះបន្តមកជួបបងប្អូនទាំងអស់គ្នាឆ្នាំមុនសោះហ្នឹងបាទឥឡូវភ្លេចខ្លួនមកដល់ឆ្នាំថ្មីបាទបានមកជួបបងប្អូននៅទីតាំងយើងដែរប៉ុន្តែឆ្នាំនេះយើងមានកម្មវិធីពិសេសបាទជាងឆ្នាំមុនបន្តិចដោយសារកញ្ញាកថាវិទ្យុនៅទូបាយរបស់យើងបានរៀបចំនៅកម្មវិធីថ្មីមួយដែលក្រោមចំណងជើងថាសំនៀងយុវជនជួបភ្នំដងរែកចា៎ដែលកម្មវិធីនេះផ្ដល់ឱកាសជូនដល់បងបងកងទ័ពរបស់យើងទាំងយុទ្ធជននិងយុទ្ធនារីក៏ថាដែលមានទេពកោសលផ្នែកចម្រៀងបាទហើយកន្លងមកនោះបានទសេផ្ញើទសេបទចម្រៀងផ្ញើទៅដល់បងប្អូននៅភ្នំពេញនោះជាច្រើនបទណាស់បងបានទទួលហើយក៏លើកយកទៅបកស្រាយតាមរយៈកម្មវិធីផ្សេងៗរបស់ទូទូបាយ័នហើយថ្ងៃនេះគឺជាឱកាសពិសេសមួយផ្ដល់ជូនដល់បងប្អូនដែលមានទេពកោសលយ៉ាងពិតប្រាកដមកដល់កន្លែងបាទដើម្បីបងប្អូនថាបានលើកយកទាំងទឹកដៃនៃការសរសេរនិងទឹកដមសំនៀងរបស់ខ្លួនបាទយកមកច្របាច់ចូលគ្នាធ្វើការប្រកួតប្រជែងដែលនៅក្នុងនោះយើងមានបានរៀបចំនៅរង្វាន់ជាច្រើនសម្រាប់ផ្ដល់ជូនបងប្អូនរបស់យើងដែលជាប់ជ័យលាភីចំណាត់ថ្នាក់ពីលេខ1លេខ2និងលេខ3មានទាំងរង្វាន់ជាបុគ្គលនិងរង្វាន់សម្រាប់អង្គភាពរបស់ពួកគាត់ថែមទៀតផងបាទសម្ភារៈបរិការប្រើប្រាស់ជាច្រើនទៀតនៅក្នុងនៃបំរើជាប្រយោជន៍សម្រាប់កងពលសម្រាប់អង្គភាពរៀងៗខ្លួនអរគុណណាស់បាទហើយក៏មិនភ្លេចផងដែរសម្រាប់ថ្ងៃនេះនៅក្នុងការគោរពចំពោះវត្តមានអធិបតីភាពដ៏ខ្ពង់ខ្ពស់អាយដាមនីអាដាមសនេជាតារាបានអាយដាមអធិបតីសនេហ៍ឯកអធិបតីសនេហ៍ទូអធិបតីសនេហ៍ត្រីក្នុងពលទាហានរងទាំងអស់ឬជាអភិបាលរងបាទលោកអាយដាមសតាវីដែលអាយដាមក៏បានផ្ដល់ជាកិត្តិយសចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះផងដែរហើយក៏សូមបង្ហាញបាទនឹងជម្រាបជូនទៅដល់បងប្អូនរបស់យើងដែលបានធ្វើការប្រគល់បច្ចេកទេសថ្ងៃនេះគណៈកម្មការរបស់យើងដែលចូលខ្លួនមកធ្វើការដាក់ពិន្ទុជូនពីព្រោះថាចម្រៀងហ្នឹងវាខុសប្លែកពីឆ្នាំមុនដែលសារឆ្នាំមុនយើងក៏មានការប្រឡងចម្រៀងដែរប៉ុន្តែយើងប្រឡងការនោះជាលក្ខណៈប្រជាប្រិយសบายសบายណាបាទមានបងចាប់ជៀនបងក្រំលោកពូប្រមាញអីចឹងបាទជាអ្នកដាក់ពិន្ទុបាទប៉ុន្តែឡាយឆ្នាំនេះមានលោកប្រតិចារអ៊ីនស៊ីធុលបាទមានលោកសុសម៉ាចបាទដែលជាកូនប្រុសបង្កើតរបស់អ្នកចម្រៀងរបស់យើងនៅក្នុងសម័យមុនគឺលោកសុសម៉ាត់ដែលសប្តាហ៍ថ្ងៃលោកក៏ជាប្រធានសមាគមសិល្បៈខ្មែរបាទលោកក៏ចូលរួមនៅក្នុងការដាក់ពិន្ទុជូនដល់បងប្អូនរបស់យើងផងដែរយើងមានលោកគ្រូមាសរ៉ាន់បាទដែលលោកក៏ជាអ្នកចម្រៀងបែបកំ pleng បាទនៅក្នុងប្រទេសរបស់យើងយើងមានលោកគ្រូអិនសថានីដែលគាត់គឺជាសាស្ត្រាចារ្យនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈយើងមានលោកគ្រូស៊ូចម្រើនដែលលោកជាអ្នកដឹកនាំកម្មវិធីវប្បធម៌ទាំងមូលរបស់ទូរទស្សន៍បាយ័នអញ្ចឹងឆ្នាំនេះថ្ងៃនេះគាត់ថាទាំងភាពសប្បាយរីករាយដែលយើងបានមកវិលជួបគ្នាវិញប្រកាសជាមានបន្សល់ទុកនៅអនុស្សាវរីយ៍បាទផ្អែមល្ហែមហើយសម្រាប់អីសម្រាប់យើងឆ្នាំក្រោយយើងបានមកទៀតបាទចាត្រូវហើយព្រោះថាគ្រាន់តែអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នយើងខ្ញុំទាំងអស់គ្នាធ្វើការប្រកាសជូននៅព័ត៌មាននៃការប្រឡងចម្រៀងនេះបងប្អូនកងទ័ពយើងបានធ្វើការដាក់ពាក្យមកយ៉ាងច្រើនហើយនៅក្នុងដៃរបស់យើងក៏សិតសឹងតែរៀងនាមឈ្មោះបេក្ខជននិងបេក្ខនារីដែលគាត់នឹងចូលខ្លួនមកប្រកួតប្រឡងនៅវិញ្ញាសាចម្រៀងនេះនៅពេលបន្តបន្តចានៅពេលបន្តទីនេះឯងហើយគាត់បីក៏រំលឹកផងដែរថាកម្មវិធីថ្ងៃនេះឆ្នាំនេះគឺថាបានដែលយើងមានមុខនោះដែលសារជាសំណុំពររបស់អាដាមលីអាដាមស្នេហ៍គុណគីមហើយជាការឆ្លើយតបបាទត្រឡប់មកវិញរបស់លោកជំទាវហ៊ុនម៉ាណាបាទជាអគ្គនាយិកានៃអគ្គនាយកដ្ឋានវិទ្យុនៅទទួលបាយយ័នដែលលោកជំទាវបានឆ្លើយតបទៅនឹងសំណុំពររបស់អាដាមលីអាដាមស្នេហ៍គុណគីមទៅយើងខ្ញុំទាំងអស់គ្នាបានមានវត្តមាននៅថ្ងៃនេះដូច្នេះមិនភ្លេចទេសម្រាប់ការយកចិត្តទុកដាក់ដល់ខ្ពង់ខ្ពស់បំផុតពីថ្នាក់ដឹកនាំបាទអរគុណហើយឥឡូវសូមផ្លាស់ប្ដូរបរិយាកាសបាទមកជួបជាមួយនឹងលោកវរៈស្នេហ៍ត្រីទីសូរិននៅកងពលទូចអន្តរការគមលេខ8បាទដែលលោកនឹងចូលខ្លួនមកបកស្រាយនៅចម្រៀងមួយបទប៉ុន្តែបទហ្នឹងអត់តឹងថាបទអីទេបាទពីព្រោះថាមកដល់គាត់ត្រូវជម្រាបអ្នកភ្លេងបាទហើយនេះគឺជាការប្រឡងជំរុះនៅក្នុងវគ្គទី1ដូច្នេះសូមបងប្អូនទាំងអស់បាទផ្ដល់នៅសម្លេងលើកទឹកចិត្តដល់លោកវណ្ណៈសេរីត្រីទូចសុរិនទាំងអស់គ្នាខ្លាំងខ្លាំងបាទសូមការអនុញ្ញាតបាទសូមអរគុណWow.
ឲ្យអាណិតណាជីវិនក្មេងវត្តមកពីឲ្យជន់បត់អំសត់ទ្រពយាងគួឲ្យអាណិតណាជីវិនក្មេងវត្តមកពីងាយជន់បត់ត្រពាងណាខ្លួននឹងសងយំអូបូនទីស្វែងរកណាវិជីអញ្ញលីអោបាជាយស្វែងរកណាវិជីអញ្ញលីអោបាព្រោះដោយបាយបាត់ណាអោបាត់សាសនាប្រនិបត្តិណាយខអាប្រាថ្នាពុនរីយព្រោះដោយបាយបាត់ណាអោបាត់សាសនាប្រនិបត្តិណាយខអាប្រាថ្នាពុនរីយខ្ញុំសូមអរគុណដល់លោកវរៈសនីឯកមាសមេតដែលបានជូនជាកាដូដល់ខ្ញុំសូមជូនពរអាយបងឲ្យជួបតែសេចក្តីសុខគ្រប់ប្រការសូមអរគុណអរគុណបាទអរគុណដល់លោកវរៈសនីត្រីទីសរិនដែលអញ្ជើញមកពីកងពលតូចអន្តរាគមលេខ8ចាស់ជាបន្តផ្ដល់ឱកាសជូនដល់បេក្ខជនក្នុងការប្រឡងចម្រៀងរបស់យើងគឺបេក្ខជនប៊ុនកុសលចាស់ពលបាលឯកនៅវរៈសេនាតូចអន្តរាគមលេខ382សូមអញ្ជើញបាទសូមអញ្ជើញលោកប៊ុនកុសលបាទអ
ียนสร้างพนมภูมิกำปงตรีกำปงตามเวียนเนื้อเตลสายวอนออนจองุดดึกบอกลึกสาพอนสมรองต่อยตอนบองกลมันนายสาลาชอเตียนบาสเปียนข้างกาดโดยจันตรีอันเรียกที่จอมงายคนที่กรอบกันสายคนเพียกันสายปะจวบนี่สายเอาเสียนสร้างขนมกระนมสนายทำไมเสียนจบนี่ใส่ดูไงมรณะช้ำกลยวงสเปียนพวงดังปลาจำลองพลาบชอบพิศนาทะเลกำปงตะปองกรอมดำมรสัยกำปงตะใสในกรอมดำละวียกสงัดชัดกี่สกัดจูบขลีเอาก้มมาปงตรีสร้างพนมสมสนาអរគុណបាទអរគុណដល់លោកពលបាទឯកប៊ុនកុសលនៅវរៈសនាទុចអន្តរាគមលេខ382ជិតនៅក្នុងឱកាសដ៏មានតម្លៃនេះផងដែរខ្ញុំបាទសូមនាំនៅព័ត៌មានដ៏ល្អមួយបាទទាំងព័ត៌មានដ៏ល្អនេះគេថាទាំងអស់គ្នាបាទចា៎បាទសូមអានដែលមានការចូលរួមផ្ដល់នៅកម្លាំងទឹកចិត្តដ៏ខ្ពង់ខ្ពស់ពីសំណាក់ឯកឧត្តមលីឧត្តមសេនីយ៍ជាតិតារាដែលលោកបានផ្ដល់នូវកម្លាំងចិត្តដល់ក្រុមការងាររបស់យើងក៏ដូចជាបងបងកងទ័ពទាំងអស់ឥឡូវខ្ញុំបាទសូមធ្វើការប្រកាសជូននូវព័ត៌មានដ៏ល្អនេះបាទនេះគឺជាការយកចិត្តទុកដាក់និងការលើកកម្លាំងចិត្តពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍ជាតិតារាឯកឧត្តមនាយឧត្តមសេនីយ៍ជាតិតារាបានឧបត្ថម្ភដល់ក្រុមភ្លេងរបស់យើងចំនួន200ដុល្លារបាទចាសូមជម្រាបអបអសាទរនិងសប្បាយរីករាយពិធីកនិងពិធីការនីបាទ200ដុល្លារដែរសូមអរគុណណាស់បាទមេប្រយោគបាទ200ដុល្លារបាទចែកគ្នាបាទក្រុមរៀបចំឆាកចំនួន300ដុល្លារបាទក្រុមរៀបចំឆាកយើងបាទចាអរគុណជំរាបសួរឲ្យសម្រាប់អ្នកដែលមានឱកាសបានចូលមកប្រឡងមិនគិតថាជាប់ឬក៏ធ្លាក់ចាក្នុងមួយអ្នកចំនួន100,000រៀលបាទចាសូមចូលរួមបងប្អូនយើងតែឲ្យអបសាទរបស់យើងទាំងអស់ដែលមានឈ្មោះត្រៀមគុតប្រឡងប្រឡងបាទក្នុងម្នាក់100,000រៀលបាទហើយអ្នកជាប់ជ័យលីភីលេខ1ទទួលទឹកប្រាក់ឧបត្ថម្ភពីសំណាក់ឯកឧត្តមនាយឧត្តមសេនីយ៍ជាតិតារាចំនួន300ដុល្លារចាលេខ2 200ដុល្លារបាទនិងលេខ3 100ដុល្លារបាទអរគុណចំនួនមុខឲ្យបងប្អូនបងប្អូនសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅជូនចំពោះឯកឧត្តមនាយឧត្តមសេនីយ៍ជាតិតារាគឺជាចំនួនមុខឲ្យក្រុមការងាររបស់ទូទូបាយ័នគណៈកម្មការទាំងអស់សូមប្រសិទ្ធពរជ័យបាទសូមជូនពរឯកឧត្តមជួបប្រទះតែពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយនៅក្នុងឱកាសឆ្នាំថ្មីនេះគឺថាឲ្យឯកឧត្តមមានសុខភាពល្អនិងរាល់កតាបកិច្ចការងារទាំងអស់ជោគជ័យហើយខ្ញុំបាទក៏សូមជម្រាបជូនបន្ថែមថានេះគឺជាប្រាក់ឧបត្ថម្ភបន្ថែមបាទពីលើប្រាក់ឧបត្ថម្ភយ៉ាងពិសេសមួយទៀតរបស់ទូទូបាយ័នដែលយើងនឹងធ្វើការប្រកាសជូនជាផ្លូវការនៅពេលបន្តិចទៀតនេះថាសម្រាប់អ្នកជាប់លេខ1លេខ2លេខ3ទទួលបានប្រាក់ឧបត្ថម្ភនៅក្នុងកម្រិតចំនួនប៉ុណ្ណាទទួលបាននៅសម្ភារៈផ្សេងៗសម្រាប់កងពលមានអ្វីខ្លះបាទអរគុណបាទជាបន្តនេះបាទនឹងធ្វើការផ្ដល់ពេលវេលាជូនដល់បេក្ខជនគឺជួបជាមួយនឹងការប្រឡងទៅលើប័ណ្ណចម្រៀងរបស់យើងជួបបេក្ខជនពេជ្ររតនាចាពេជ្ររតនាគឺមកពីបង្កាត់អនឯតិចបេក្ខជនហ្នឹងមកដល់អនឯប្រកាសជាផ្លែកឯបើឡើងឯប្រកាសសិនណាលើប្រកាសសិនណាអូនប្រកាសសិនឯងឃើញខ្ញុំឆ្ងល់
ចាពេជ្ររតនាអញ្ជើញមកពីកងពលតូចអន្តរាគមលេខ6ចាបាទសូមអញ្ជើញបាទសិនបងជប់សិនបាទមានរង្វាន់ផ្ដល់ជូនពីលោកមេបញ្ជាការកងពលធំលេខ2បានឧបត្ថម្ភដល់ប្អូនដល់កុមារាពេជ្ររតនាចំនួន20ដុល្លារអរគុណអរគុណលោកមេបញ្ជាការកងពលធំលេខ2ណាអូនណាលោកមេបញ្ជាការបងធុលកងពលធំលេខ2ឧបត្ថម្ភប្អូនអរគុណសម្រាប់អូនណាអរគុណបងអូនជិញសម្រាប់ចាគុណឥឡូវនេះសូមបន្តជួបជាមួយនឹងបេក្ខជនសិនពលោកឋានៈពលបាលឯកជើញមកពីវរៈសេនាទុយអន្តរកម្មលេខ382បាទសូមជើញបាទបាទខ្ញុំបាទមកពីវរៈ382មកឡើងមកបកស្រាយក្រុមបត់មានដំណងជើងថាសែនមហាណិតខ្លោចទួងចិត្ត
chụp xa Sài xâm lập chân đá chòm ác ca xếch ni Căm ơi căm có cất trong năm bánh chi Hỏi nhớ nỉ rì Phật răng tập tiếng hà lầy Lần ơi khăn bóng sốc bánh Sum akun dalam pulau balai sin penlong, neuvresenatoj antarakum baik bayar pada sepi baca bantahan dan solika. Baca bantah cukup cuma yang pakai jen von chengling pul catanak pul tok mopi kong pul tok antarakum lek berampi semjeng. Bat nyebat pul waltu von chengling. Một tí con phố tớ ơn ta ra cùng lên trầm phí Mà xong bỏ xe này cũng riêng bắt đầu mình chung nói chuyện là Liên bị ôn cho thua vô thịa mà Đầy căm phú chi thay xe mà đồng bích Chọc măng miên bệnh trong bàn cực ni Bọn liệt tí ôn cho thua vô thịa Nam bầy Đầy kê mô đông Chương phân nông đông rệch bóng lưu tốt nhung Họ cho trân nông một ngày hiếp lịch Đại cạn cảm lương cuốn trọng là bác rách Nét mân thiên mình Nàng bay mơ lạc măng นอกำเพลิงทมเลยกำเพลิงใดตัวเยอะเมียนใจในกรุ๊ปสมอรภูมิไม่เงียนพบรุ่งต้องสานรานเวิร์ลชุบซ่อนดานในสรงกอมนานสองขาจุนเจียนเทียดอยู่มีดา แต่โจชิเนียงบัญชีของตมกลุ่มนี้กาปีตั้งอาใด ปีรุ่นนะบ่าสังฆาจูนจิต thiệt chun miệt đa bẻ đồ rẻ xa tục chun phẹt gì sốt đẹp ai lăng lăng tục cho bà con miên phẹt gì tục chun sáng sai chứ nè ri sầm nọc chất ấy chẳng sân đấy bà cha sầm ông con đáp photo von chen liêng để mặc pì con photo anh ra cũng lấy năm pì chỉ bằng to bà sầm chụp bà lục anh út sân này ai út mình ý đại lục bầm ra càng nghe nơi và đại sân này tôi mà chướng lấy bún rối mà phầy mùi bà sầm chê Thank you.
រីយំខ្នងភ្នំដងរាជអើយលើដីខណ្ឌចាច់តាំងទ្រូងស្ទើបែកប្រុងនឹងភាំងរីខ្ញុំជាយុទ្ធតជនចូលជើងកាពីតាមខណ្ឌស័យមកក៏ពូជាសៀមយប់យន់ស្ងាត់ឈឹងសាត់ជ្រឹងមៀមយំអើយនៅលើខ្នងភ្នំរីអើយរូបខ្ញុំក្នុងនាមយោធាដេកអប់កាន់ភ្លើងបើងទ្រូងកាពីមិនអោយចោមីឆ្លៀនពៀនបានឡើយអោតាក្របីជីរៃតងអទ្រូងភ័យញាប់ញ័រទឹកចិត្តសូត្រមអីលើមានផ្លូវឡើងទៅរឹងមាំដោយគុណឧបត្ថម្ភសម្ដេចដែរចូលភាំងរីបែកគ្នាអាចជួបវិញបានទឹកដីសុខសានបាចោឆ្លៀនពៀនយើងត្រូវតស៊ូបាត់ធោកូនខ្មែរកសិករបដូរផ្ដាច់លុះអាខ្សែជាបន្តសូមជួបជាមួយនឹងអនុសេនីយ៍ឯកម៉ៃសាម៉នមកពីវរៈសនាទុយថ្មជើងលេខ425បាទសូមជើញបាទខ្ញុំបាទអនុសនាឯកមៃសមរមកពីកងទលតូចស្មើជើងវិស័យ42បាទទឹកដីក៏បានដែនជីវិតខ្ញុំក៏គំមកក្នុងត្រង់ជាចំកាឆ្នាំក្រលួងស្នោជួងតែផ្ដាំថាអើយមកចាំចាំលើឆ្នេរខ្សាច់អើយអកហងសតិនសបិនក្នុងចិត្តអកហងកំរិតនឹកឡើងយោសាច់ដៃចិត្តស្ដាយឆ្លាមស្ដាយគុំគុំណាច់កំកាច់មកដាច់អើយយើងរត់គ្នាត្រាំអើយមិនដាច់បាំងទុំឡើងរូខ្ញុំទុំមិនដេញឡើងធំលិចដើមពុត្រីលិចជីវយើយដិនពតលៀបភូមិរូកាសល់តែចិន្តាឈ្មោះស្នាតែកំសត់មងញ៉ាក្រាតាមពីយទៅបាចិនណាដាននៅនឹករឿ
ៀងជូចត់បងស្មុគនឹងស្រីឥតមានថ្ងៃក្បត់បើសិនអូនប្រត់ព្រោះស្ដាប់វាគេសូមចាំមកផ្លែផងបាទសូមចាំមកផ្លែផងបាទបានទទួលការឧបត្ថម្ភពីអាដាមម្ដំស្នេហ៍តូននួននៅមេបញ្ជាការទិសទី2ស្រុកលងវែងខេត្តរតនមានជ័យឧបត្ថម្ភជូនដល់បង20ដុល្លារនិងបងប្រុសមុននេះបាទបងអ៊ុនមនី20ដុល្លារដែរអញ្ចឹងសូមបងជួយនាំថវិកានេះជូនទៅគាត់ផងបងណាចាគឺបាទសូមថ្លែងអំណរគុណអាដាមនួននៅបាទដែលបានឧបត្ថម្ភម្លលរុកខ្ញុំហើយនឹងលោកមនីពីមកពីកងពលតុយស្មៃជើងលេខ42សុំថ្លែងអរគុណអាយដាមជូនពរអាយដាមឲ្យមានសេចក្តីសុខគ្រប់ពេលវេលាសូមអរគុណចាអរគុណសូមបន្តជួបជាមួយនឹងប្រិនតបាលឯកឡនហេងចាដែរមកពីកងពលតុយថ្មើរជើងលេខ42ឡើងមកបោះស្រាយនៅបាត់ចម្រៀងជីវន្តបាទសូមជើញសូមអរគុណដល់លោកប្រិនបាលអាយឡនហេងដែលនៅកងពលតូចថ្មើរជើងលេខ42បាទជាបន្តសូមជួបជាមួយនឹងអនុស្នេហ៍ត្រីអ៊ុនសុផាតមកពីវិរៈសនាតូចថ្មើរជើងលេខ421អរនារី
สนามเดินสรายอันใบปรวลปราดกาสาวาจอนสนามอยรงสมควรมาบ้องบ้องสมมาแพลนนะบ้องสมตลอดมาเป็นแบบแพลนบ้องตัวตัวรางวัลเล็กตักจัดสั้นบ้านเล็กตักจัดบ้องลูกเป็นบาดไอหลอนเฮงนั่งบ้องอนุสนาตรีอุนสภาบ้องนะมันเนี่ยมาเพย์ดาลาบ้านบ้องจับพยาประบ้านสมมาคนหนึ่งโลกบ้านอดดอมสนาโตมุนเมงให้หนึ่งนนเอาบ้านให้หนึ่งเมย์บัญชีกาเทพีบาทสมกรบออกคุณในโลกบานประกอบเจริญวันเลือกติดจัดไอ้ชมบาทบาทสมจูนโปโลกไอจูปฏิเทศกระไรศอกบาทตัวตีนากระไรนาก็ไอชนิดมีไอทศรถแตงอ้อบาทสมออกคุณบาทบาทออกคุณบาทชีบันโตสมจูบโลกอนุสนัยไอจีชุนดมอปิกองปุลโต้ลิมวยบาทสมเชิงอันนั้นชีวิตแม่งบอดมองไปย้ายจนกระปอดตกสอดตรอกเทียงอายผู้อ้อยอันนั้นชีวิตแม่งบอดมองไปย้ายจนกระปอดตกสอดตรอกไปรอบน้าวิ่งจีอันยลีอาบาดเชียงไปรอบน้าวิ่งจีอันยลีอาบาดเชียงลูกดอยใบบาดเอาวาดน้ำตาสนาปรนในบาดน้าอาทอตาปนเรียยรู้ดอยใบบาดเอาวัดละสังสนาร้อนในบาดนายท้อกระตาปนเรียยประลุมเรียนท้อต้องต่อตายยกงานนายฝันจีมีเรียนเอาสาหอมรีนเธอเปลี่ยนน้ำลายมันตนจันเตเธอเกเนียงเปลี่ยนขยมตรายออกหอมรีนเธอเปลี่ยนน้ำลายกระสมจากตมอบรมนิสัยกระเบงบอดหน้าละบานไปอนาคตอาคมจางเอ้ยไม่บอดนะละบานละไปนักคนอาคมจางนะ
គុណដល់លោកអនុស្នេហ៍ឯកជាជនបាទពីអាចារ្យឧត្តមស្នេហ៍ឯកព្រំភេងបាទឯកឧត្តមបានឧបត្ថម្ភជាទឹកប្រាក់ចំនួន30ដុល្លារជូនដល់បងប្រុសបាទសូមអរគុណឯកឧត្តមមេបញ្ជាការកងពលទុញអន្តរាគមន៍លេខ1ដែលជាមេបញ្ជាការខ្ញុំផ្ទាល់សូមជូនពរឯកឧត្តមឲ្យជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបដិបដិពីអ្នកកំបីគ្លៀកគ្លៀកឡើយសូមបន្តជួបជាមួយនឹងអនុស្សរីឯកមនចន្ទថនមកពីកងពលទុញលេខ1ជាជាថាលោកគណៈកម្មការប្រកាសជាមានការលម្អនៅក្នុងការដាក់ពិន្ទុប៉ុន្តែយ៉ាងណាមិញសូមជាឱកាសនេះជម្រាបជូនដល់ឧត្តមសេនីយ៍ឯកព្រំភេងឲ្យបានជ្រាបផងដែរថាមើលទៅកងពលតូចលេខ1នៅសល់5នាក់ទៀតបាទបាទឥឡូវឯកឧត្តមព្រំភេងព្រំភេងលោកបានឧបត្ថម្ភជូនដល់បងចំនួន30ដុល្លារណាបងសូមថ្លែងអំណរគុណដល់អាយដាមវិញជាការកងពលដែលបានជួយឧបត្ថម្ភដល់ខ្ញុំបាទសូមអរគុណចាសូមអរគុណបន្តទៅទៀតជួបជាមួយនៅទៀតចាប្រិនតបាលឯកមកពីកងពលលេខ1ដដែលគឺជួបនឹងប្រិនតបាលឯកជាដានីចាសូមជួយឡើងបោះស្រាយបទចម្រៀងយោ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 យ៉ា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 ពុកម៉ែបងអូនលោកយាយលោកតាកុំភ្លេចតាណោមកូនង៉ែកូនង៉ាបតោះតាមបងកៅអ៊ីតាមីនអាទៅមុនទីពេទ្យធាក់មក58នោះនៅជាប់នៅក្លឹបកាសាកាសាណាំដុំវកនុំមកសម្បោសត្វស្វានៅលើដើមឈើវាយមេសាខាហើយមានអេលកានោះធំអស្ចារ្យទីក្រុងឥឡូវសម្បោសួនឆ្វាដោយសារឯឧត្តមកៅជូនទេមកមន្ត្រីគ្រប់ឋានៈចូលរួមសហការសហការមានសម្ដេចតេជោសម្បោប្រាជ្ញាប្រែមុខមាត់ថ្មីទឹកដីខេមរាទីក្រុងស្រស់ស្អាតគួរឲ្យស្នេហាតាក់ទាញទេសចរចង់ចូលទស្សនាដោយបានគុណបុណ្យ7មករាទីក្រុងប៉ារីស23ដុល្លាររស់រៀនមានជីវិតរួចពីសុខាជួបជុំបងអបអរកូនគ្រួសារយើងខ្ញុំមិនភ្លេចទេវតាបាយការទីណា
មានអសន្នលោកជួយថែរក្សាស្រងយើងឥឡូវសម្បូរអង្ការសម្បូរស្ពានដល់សម្បូរសាឡាព្យាយាមបំបត្តិអំពើហឹង្សាអំពើជួយដូរលើរូបកុមារមិនថាកុមារីឬកុមារាកុមារាព្រមមនុស្សកើតមកត្រូវខំសិក្សាមិនត្រូវគេងវេះឆ្ងាយពីសាលាត្រូវជាឲ្យផុតអភិនកញ្ញាត្រូវចេះគោរពមាតាបិតាឲ្យចេះដឹងគុណគ្រូបាអាចារ្យមិនត្រូវមាក់ងាយលើជនពិការពិការត្រូវមានចិត្តស្មោះជួយយកអាសាត្រូវតែមានចិត្តមេត្តាករណាខ្វេខ្វង់កុំគិតចិត្តពិចារណាកុំចាយបាយកលពួកជនឬស្យាឈោចិត្តហេតុកើគ្រឿងញៀនជក់មកបងតូចបងធំជាកូនបានសាជាមនុស្សសង្គមកលែងត្រូវការត្រូវតែលើកទួយណាវិស័យកីឡាកីឡាចង់នៅផ្ទះស្បើឬផ្ទះវិឡាចង់ធ្វើអ្នកមានជាយាមឧស្សាហ៍ខិតខំប្រឹងប្រែងគូស្រែចំការលុយកាក់មានប្រាក់មិនខ្វះទេណាត្រូវចេះបត់បែនតាមសាភៀបការត្រូវទិញពីទុកឬទិញដុល្លារចង់តែខោអាវឬគ្រឿងអលង្ការអលង្ការខ្សែកខ្សែដៃឬហៀលលកាទៅទិញផ្លែឈើខ្សែអ្នកតាសៅម៉ៅសេមាត់ផ្លែមានសេតាចែមកដល់លហុងឬចេញដាំវ៉ាដល់ខែជុំបិណ្ឌទៅវត្តទៅវាទៅវត្តមនីឬវត្តចំបាចង់ទៅវត្តកោះឬវត្តទឹកខ្លាទៅវត្តព្រៃហូឬវត្តព្រៃប្រាវត្តសអាចារ្យវត្តព្រៃចំបាចំបាចង់ទៅវត្តភ្នំឬវត្តលង្កាដាក់បាថ្វាយព្រះសំពះទេវតាបោះបាយអស់ប្រែកុំឲ្យស្រែកដូឡាគុតិកសលដល់ញាតិសេកាត្រូវចេះរូបព្រះពុទ្ធសាសនាតាំងចិត្តឲ្យស្គាល់ស្ដាប់លោកទេសនាបន់ត្រន់បួងសួងសុំសងសច្ចាសច្ចាបន្ទលេសាបយើងសមោមច្ឆាហើយលេសបាយក្លាប់កាប់ងាអពៈអពុក្រានស្ពានចុចវ៉ាអង្គរវត្តមានចម្លាក់អសរានៅបន្ទាយមានជ័យមានភាសាបន្ទាយមកពងចាមានទៀនគីសុនណាដល់ករីមានទឹកជួសពូស្រាកំពង់ធំមានតម្រៃជាន់ខ្លានៅជិតសួនថ្មីកបាណាកាហើយមានអូតែលកាសបូយ៉ាណាណាចាចូលរួមអបអរសាទរយោយោយ៉ាយ៉ាឈប់សិនចាំតិចទទួលប្រាក់ឧបត្ថម្ភច្រើនណាចូលសម្រាប់ឲ្យបានហប់សិនណាអីកន្ត្រាក់អារម្មណ៍ហ្មងណាចាចាំតិចណាឥឡូវរ៉េបអត់ភ្លេងបានទេតោះរ៉េបបន្តិចមើលអាកន្លែងរ៉េបហ្មងអាកន្លែងនិយាយឥឡូវចាំអីឯងបាយជាពាក្យប្រដៅគេពីដូនតាភាសាព្រះវិហារផខ្មែរទេណាចាអរគុណឥឡូវនេះប្រាក់ឧបត្ថម្ភនៅក្នុងដៃលោកអេរធីណោះឯកឧត្តមម្ដំស្នេហ៍ឯកព្រំភេងលោកបានឧបត្ថម្ភដល់ប្អូនបាទយូយូយ៉ាយ៉ា100ដុល្លារប្អូនណាចាប្រណិបានឯកជាដានីចាទទួលប្រាក់ឧបត្ថម្ភ100ដុល្លារបាទសូមអរគុណដល់ឯកឧត្តមជាតារាព្រំភេងបាទដែលបានឧបត្ថម្ភឲ្យខ្ញុំបាន100ដុល្លារបាទសូមជូនពរជ័យសិរីសួស្តីក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះបាទសូមជួបប្រទះពុទ្ធពរទាំងឡាយបួនប្រការអាយុវណ្ណៈសុខៈបលៈកំបីឃ្លៀងឃ្លាតបាទសូមអរគុណចាសូមអរគុណសូមឲ្យតែជូនពរក៏ចូលលក្ខណៈរ៉េបណាចាសូមអញ្ជើញទៅកាន់ទីកន្លែងឥឡូវនេះបងមានអ្វីខ្ញុំជួយប្រឧបត្ថម្ភបន្ថែមចាទីលោកឥដាំសនីទូយុសិរីវុទ្ធប៉ុន្តែអធិស្ឋានប្រសិនបើខំមិនស្ដាប់ដល់រៀងអត់តន់បាទជូនខាងកាមេរ៉ាម៉ាន់អញ្ចឹងបងអ្នកថតបាទពីអាដាមសតាវីបាទចាបាទដល់ក្រុមបងប្អូនយើងអ្នកថតចំនួន200ដុល្លារចាបាទហើយកាមេរ៉ាមែនណាបាទកាមេរ៉ាមែនបងប្អូនកាមេរ៉ាមែនយើងចាហើយនៅក្រុមលោកគ្រូលោកគ្រូគណៈកម្មការ200ដុល្លារបាទចាចាហើយក្រុមពិធីការទទួលបាយ័នចំនួន200ដុល្លារចាដែលមានអ្នកស្រីផនវីគាត់បាទបងរីបងរីបងរីគាត់ជាអ្នករៀបចំអញ្ចឹងបកគោជួយបងរីអរគុណណាស់បាទចំនួនមុខអាយក្រុមអ្នកថតនិងលោកគ្រូគណៈកម្មការនិងក្រុមពិធីការនៅទូទូបាយ័នសូមគោរពជូនពរអាដាមសថាវីបាទទទួលបាននៅជោគជ័យនិងមានសុខភាពល្អពិសេសជួបប្រទះនៅពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណចាំបន្តជួបជាមួយនឹងលោកប្រិនបាលទូលដែលមកពីកងពលតូចលេខ1តារាគឺប្រិនបាលទូលខឹមថុលសូមអញ្ជើញឡើងលើវេទិកាបកស្រាយបទចម្រៀងចិត្តពុំកញ្ជ្រោតលើយេឃើញគេចូលជ្រែកញាជន់ភ្នំដងរែកញេយេបងឯងវាប់ផ្ផងអើយ
ពីអាដាមអាដាមស្នេហ៍អាចព្រមពេញលោកបានឧបត្ថម្ភដល់បងចំនួន30ដុល្លារបងចា៎បាទសូមអរគុណច្រើនដល់បាទអាចដាមព្រមពេញដែលបានបាទមានស្នាមចិត្តដល់ល្អដល់កម្ររបស់បានបាទបានឧបត្ថម្ភវត្ថុវិការ30ដុល្លារដល់ខ្ញុំបាទសូមជូនពរដល់អស់លោកឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនបាទសូមអរគុណសូមអរគុណដល់លោកខំថុលឥឡូវនេះសូមជួបជាមួយនឹងនាយឯកលីពិសីមកពីកងពលតូចលេខ1Thank you.
យនឹងមុំជាគូស្នេហាតែព្រៀងអត់ខ្មាំងចង់មកកាលាមានចិត្តជាមីចង់បានរួមស្រីតែយើងបានស្បត់មុខពុយតាឌីហើយយើងទាំងពីរស្មោះស្ម័គ្រយូរលំទោះមានអុកសាំងរួមរិនចិត្តជុំក៏បងនឹងមុំមិនព្រោះគ្នាឡើយបានសោកគីមព្រមទេរងល្បិចត្រីរេបំភ្លៃការពិតបងលោតំណងស្រែកប្រាប់ញាតិមិត្តថាគេទៅពិតជាម្ចាស់ចិត្តអូអូព្រៀងដឹងច្បាស់ហើយខ្ញុំពិតម្ចាស់នឹងអូនបូផាមិនអាចបំភ្លៃតាមតែពីថាមានព្រៀងពីជីសាងសីផងសូមបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះអបអរសាទរសម្រាប់កម្មវិធីរបស់យើងសំនៀងយុទ្ធជនជួបភ្នំដងរែកខ្លាំងៗទាំងអស់គ្នាឡើងបាទសាសនណាស់បាទពីព្រោះមើលបងប្អូនរបស់យើងដែលឡើងមកលើវេទិកានេះម្នាក់ម្នាក់ថាទេពកោសលបើតជាយើងវិញគឺថាជាប់ទាំងអស់បាទចាំមើលតជាលោកគណៈកម្មការនឹងសម្រេចយ៉ាងណាទេបាទឥឡូវនេះអាដាមអាដាមស្នេហ៍ឯកព្រំភេងលោកបានឧបត្ថម្ភដល់បងប្អូនចំនួន30ដុល្លារអាយដាមសតវីអភិបាលរងខេត្តព្រះវិហារលោកបានឧបត្ថម្ភដល់បងប្អូនចំនួន30ដុល្លារអញ្ចឹង60ហើយណាអញ្ចឹងសូមជើញទទួលប្រាក់ឧបត្ថម្ភហើយពេកគេមេនៅខាងមុខបាទសូមថ្លែងអំណរគុណដល់អាយដាមបាទចាំអីបងធីអត់គុនជំនួសបាទជំនួសមុខបាទជំនួសមុខដល់ប្រិនបាលឯកបាទដល់នីឯកលីពិសីបាទមកកងពលតូលេខ1សូមថ្លែងអំណរគុណដល់ឥដំស្នេហ៍ឯកបាទព្រំភេងនិងលោកអាបារងសតវីដែលបានឧបត្ថម្ភជាទឹកប្រាក់បាទម្នាក់30ដុល្លារជូនដល់បងប្អូនជូនពរឲ្យឯដំបាទទទួលបានសុខភាពល្អនិងជោគជ័យរាល់កាតព្វកិច្ចការងារទាំងអស់បាទអរគុណចាសូមជើញសម្រាប់ចាកងពលតូលេខ1ទៀតបាទចាសូមជម្រាបជូននូវសាប់បរោះម្នាក់នារី3ទៀតនោះបាទគឺជួបបាទនឹងពុលបាលឯកច័ន្ទសជាតិបាទអាយ៉ាភេទសភេទស្រីបាទចាពុលបាលឯកច័ន្ទសជាតិកងពលតូចលេខ1បាទសូមគ្រប់ចាសូមជើញចាអ្នកខ្ញុំច័ន្ទសជាតិសូមបកស្រាយជម្រាបបាទមានចំណងជើងថាអនុសាវរីយ៍ពោចន្ទងThank you.
ុនចន្ទសជាតិចាំទទួលការឧបត្ថម្ភសិនលើកនេះពីចាពីអាដាមម្ដងសេនីតូយូសេរីវុតវិញម្ដងអញ្ចឹងឧបត្ថម្ភចាបាទដល់ពលបាលឯកចន្ទសជាតិចំនួន50ដុល្លារចាលើកគេព្រោះយើងត្រូវទិញក្រែមទិញម្សៅណាចាសូមអរគុណដល់អាដាមយូសេរីវុតដែលបានឧបត្ថម្ភទៀតទឹកប្រាក់ដល់នាងខ្ញុំចាសូមអរគុណចាអរគុណបងស្រីចាំស្ដាប់លទ្ធផលបាទអាដាមគិតត្រឹមត្រូវបន្ថែមជូន20ដុល្លារលើប្រុសបាទវិបុលសេរីគេមានក្រែមមានម្សៅមានទឹកអប់អីចាចឹងស្វែងវិធីក៏មិនអីខ្ញុំច្រើនជាងចានាងខ្ញុំនិយាយលេងជាបន្តជួបជាមួយនឹងលោកប្រិនតបាលតូលលឹមវិចិត្រលឹមវិចិត្រចាគឺមកពីវិរសេនាទ័យអន្តរាគមលេខ382សូមជេឡាំបាត់ស្រែបាត់ចម្រៀងជាងថាព្រំដែនភូមិថ្មីទឹកដីសម្ដេចតេជោបាទគឺជាការនិពន្ធផ្ទាល់របស់លោកមេបញ្ជាការរបស់ខ្ញុំបាទបាទលោកវរៈសេនីយ៍ឯកច័ន្ទសុខុនបាទលោកគឺជាមេបញ្ជាការប្រចាំវរៈសេនាតូចកងពលលេខ382បាទចាបងក្រេ2ហ្នឹងហ៎បាទហៅបងក្រេ2ចាអញ្ចឹងសូមជើញទទួលប្រាក់ឧបត្ថម្ភឥឡូវបងរាធីមានមកទៀតណាខ្ញុំដឹងអញ្ចឹងដាក់ពាក្យប្រឡងជំនាញដែរតោះតាអត់ចេះច្រៀងភ័យអីបងញ័រហ្នឹងភ័យអីច្បាំងការពីមិនតឹងភ័យផងឡើងប្រយុទ្ធអត់ភ័យដល់ពេលឡើងឆាកភ័យហ្មងឥឡូវមានរង្វាន់ដបងបងសេរី2ឧបត្ថម្ភដល់បង100ដុល្លារចាទទួលមួយសិនបងបាទសូមអរគុណ
មេបញ្ជាការរបស់ខ្ញុំបាទផ្ទាល់បាទគឺលោកវិរៈសនីឯកច័ន្ទសុខុនហៅបងករេពីឧបត្ថម្ភឲ្យខ្ញុំបាទជាកូនចៅបាទ100ដុល្លារបើចឹងសូមឲ្យលោកមានបាទសេចក្តីសុខនិងប្រកបបាទការងារបានជ័យជំនះបាទនិងបាទរក្សាតំណែងបាទខ្ពស់ទៅខ្ពស់ទៅបាទកាន់តែឡើងធំទៅធំទៅបាទបាទនៅមានទៀតបាទលោកពូឧត្តមសេនីយ៍ទូយំពឹមបាទឧបត្ថម្ភដល់បងចំនួន40ដុល្លារផងដែរបាទចា40ទៀតណាចាកំតាន់តណាបាទខ្ញុំបាទគឺសូមថ្លែងអំណរគុណបាទដល់ឧត្តមសេនីយ៍ទូបាទយំពឹមបាទសូមឲ្យលោកបាទមានជ័យជំនះបាទគ្រប់ភារកិច្ចបាទសូមឲ្យមានអាយុយឺនយូរបាទសូមអរគុណគុណអស់អស់ហើយអស់ជ័យតែបានបាទអរគុណច្រើនខ្ញុំស្មានតែមានទៀតក្នុងនេះកតុយភ្នែកបាយបាយប៉ណ្ណឹងទៅបាយទៅទៅនៅខ្ញុំនៅខកបំណងជាមកឯទៀតនោះខ្ញុំសូមអានជាបន្តបាទអរគុណបងជួយសម្រាប់ដល់បងស្ត្រីជាមេដានៃបុត្រនឹងត្រូវការប្រេងម្សៅចានេះជារឿងធម្មតាស្ត្រីជាមេដានៃបុត្រនឹងត្រូវការប្រេងម្សៅអាដាមស្នេហ៍ទួយយូសេរីវុធបានជូនដល់ពិធីការនេះចំនួន100ដុល្លារម្នាក់ឯងសូមអរគុណចាសូមអរគុណអរគុណណាបាទចឹងស្អែកខ្ញុំលាបម្សៅច្រើនជាងនេះហើយអរគុណអើយជូនប៉ាអាដាមមានសុខភាពល្អទៅសេមកច្បាស់ណាបាទចាម្នាក់ឯងបាទបងរាធីសូមចែកចាជាបន្តក៏សូមជួបជាមួយនឹងបេក្ខជនរបស់យើងគឺជួបនឹងពលបាលត្រីតាំងចន្ទទីបាទចានៅវិរៈសនាទូចអន្តរាគមលេខ38140ដុល្លារចាដល់បងអូនតាន់ចន្ទទីណាបាទបាទចាខ្លីស្នាថ្នោតទេបាទមិនខ្ញុំលួចសំដែងនៅគ្នានោះតាបាទមានអីជូនពរដល់លោកពូបាទបាទសូមជូនពរដល់លោកពូឲ្យមានសុខភាពល្អ
នឹងទទួលទានមានបានក្នុងឆ្នាំថ្មីបាទសូមអរគុណចាអរគុណបាទឆ្លៀតនៅក្នុងឱកាសនេះផងដែរបាទសូមអញ្ជើញបងប្អូនសម្រាប់បាទជម្រាបជូនទៅដល់បងបងរបស់យើងដែលបានធ្វើការប្រឡងជំរុះអំបញ្ញមិញនៅអាគារកណ្ដាលបាទអាគារធំនោះសូមអញ្ជើញបងបងមកជួបជុំគ្នានៅខាងឆ្វេងឆាកបាទដើម្បីយើងបន្តឈ្មោះធ្វើការឡើងបកស្រាយចម្រៀងនៅលើវេទិកាធំបាទបងប្អូនយើងដែលបានធ្វើការប្រឡងជំរុះនៅអាគារកណ្ដាលអំបញ្ញមិញនេះបាទសូមអញ្ជើញមកខាងឆ្វេងឆាកបាទមកជួបនឹងក្រុមការងាររបស់យើងដើម្បីយើងធ្វើការកត់ឈ្មោះបាទដាក់លេខរៀងនឹងធ្វើការប្រកួតជាបន្តហើយខ្ញុំបាទក៏សូមជិតយកឱកាសនេះជម្រាបជូនដល់បងបងយុទ្ធជននិងយុទ្ធនារីរបស់យើងដែលបានចូលរួមធ្វើការប្រកួតប្រជែងនៅក្នុងកម្មវិធីសំនៀងយុទ្ធជនជួបភ្នំដងរែកឲ្យបានជ្រាបផងដែរថាការដាក់បន្ទូរបស់យើងយើងផ្ដោតសំខាន់ទី1ជារឿងសំខាន់នោះទឹកដមសំឡេងទី2ចង្វាក់ភ្លេងបាទឯបន្ទាប់បន្សំនោះមានដូចជាការស្លៀកពាក់បាទកាយវិការបាទការបញ្ចូលអារម្មណ៍បាទពីព្រោះថាដូចយើងជម្រាបកាលពីខាងដើមថាឆ្នាំនេះมันខុសពីឆ្នាំមុនទេឆ្នាំមុនក៏យើងមានប្រឡងចម្រៀងដែរប៉ុន្តែកាលនោះយើងប្រឡងបែបប្រជាប្រិយបែបសប្បាយសប្បាយចាចាប៉ុន្តែនេះយើងមានរង្វាន់ណាចំណាត់ថ្នាក់ជ័យលេខ2លេខ1លេខ2លេខ3ដែលមានទឹកប្រាក់ជាច្រើនហើយក្នុងនោះក៏យើងបានជម្រាបជូននៅវគ្គមុនដែរបេក្ខជននិងបេក្ខនារីដែលជាប់ចំណាត់ថ្នាក់ជ័យលេខ2លេខ1លេខ2លេខ3យើងទទួលបានប្រឧបត្ថម្ភបន្ថែមលើបាទទូទៅបាយ័នចាអរគុណឥឡូវនេះជាបន្តសូមជួបបាទនឹងពលបាលត្រីណុបផាននៅវរៈសនាទូចអន្តរាគមលេខ381បាទសូមអញ្ជើញយកមកឡើយ
អរគុណដល់ពលបាលត្រីនប់ហានបាទពីអាយដាមម្ដងស្នេហ៍ទូឌួងសំនៀងមេបញ្ជាការកងពលទូចអន្តរកម្មលេខ7លោកបានឧបត្ថម្ភដល់ប្អូនចំនួន20ដុល្លារចាសូមជឿទទួលប្រាក់ឧបត្ថម្ភបាទសូមថ្លែងអំណរគុណដល់អាយដាមឌួងសំនៀងបាទសូមទេវតាឆ្នាំថ្មីតាមបីបាច់ថែរក្សាអាយដាមនិងពុត្រាបុត្រីសូមឲ្យបានជួបតែសុខឯសុខពុទ្ធពរ5កាយវណ្ណសកលដាក់នឹងបដិបញ្ញកម្មីគ្នាដល់សូមអរគុណចាអរគុណជាបន្តសូមជួបជាមួយនឹងពលបាលឯកយុហឺតវរៈសនចាំមកពីវរៈសនាទុយអន្តរកម្មលេខ372សូមជើញឡើងមកបោះស្រាយបទចម្រៀងបងជាទីហ៊ាននោះនៅក្នុងព្រៃរួមនៅក្នុងនៃនាងស្នាហាជាតិសុខចិត្តលះបង់តាមបីផៅញាតិស្មានការពីជាតិជួនញាតិប្រុងស្រីទួងបីបងស្លាប់ក៏បងមិនស្ដាយបងកាយតួនៅក្មេងវ័យបើជាតិបានរងឈ្មោះបងបានល្បីពេលខាផានដីក៏អត់ស្ដាយឡើយប្រាក់ខែ50,000អូនថាគ្មានណីព្រៃគ្មានកូនទេលខ្នើយមកលុបតង់ធ្វើផ្ទះណាប្រលឹងអើយកម្មភ្លើមិញហើយជាមិនជួងត្រីណាហើយបើទៅចោះណាស្រស់ស្រីល្អมองគ្មានទាំងថ្មលំអចរណៃបនសាំងតូចទៀតគ្មានឡានជូនថ្លៃទីហ៊ានដេកព្រៃមានវាស្មើឡើយចុះសិនចុះសិនហីតលស្ទាក់មកអ៊ុំម៉ាក់អើមកអត់ចាំទៅព្រៃហើយបងបងនៅលើអាស្គុតនោះក៏តែជែកគ្នាមិនបងក៏ថាម៉េចបងបងវិញណានោះក៏ថាដេកព្រៃអីទៀតហើយទៅបងក៏ថាអាពីមុនដេកព្រៃមែនណាតែលើទៅផ្ទះសោះហ្នឹងមានចការមានដំណាំទៅជួយដល់ស្រួយដំណាំប្រពន្ធក្រោយផ្ទះហ៎លីសូបងបងពីអ្នកក៏តែជែកគ្នាចឹងដែរចាខ្ញុំលឺដែរតាចាឥឡូវសុំទទួលប្រាប់បឋមពីអ្នកណាដែរបងបាទពីអាយដាមម្ដំស្នេហ៍ទូឌួងសំនៀងបាទលោកជំនាញបញ្ជាការកងពលទូចអន្តរកម្មលេខ7លោកបានឧបត្ថម្ភបាទដល់ប្អូនជាទឹកប្រាក់ចំនួន20ដុល្លារជាបឋមសូមអរគុណលោកមេបញ្ជាការឌួងសំនៀងជាទីគោរពសូមឲ្យលោកមានសុខភាពល្អនិងដឹកនាំកងពលទូចអន្តរកម្មលេខ7ទំមុខរីចម្រើនជារៀងដរាបសូមអរគុណចាសូមអរគុណបេក្ខជនយុហឺតជាបន្តជួបជាមួយនឹងបេក្ខជនចាស់គឺប្រិនតបាលឯកហែមប៊ុនថនមកពីវរៈស្នាទុយអន្តរកម្មលេខ375រឿងញ៉ាដិតណែនឹករឿងជីវិតវាសនាអមអ្នកស្រាញ់វាសនាអមអ្នកស្រាញ់
ួនឡើយអចិត្តម៉ែងទុកពុំមានហាទុកខ្វែអជីបៃភាពថ្មីលើដៃអមេមុតណាអចាំអាយឱកាសថ្មីលោកអាយទៅក្រៃអាយអរំថប់ណាទៅនឹងរលត់វិញ្ញាណឲ្យអស់ហើយខ្ញុំម៉ែណាបងពីអាយឧត្តមម្ដំស្នេហ៍ទូដួងសំនៀងមេបញ្ជាការកងពលតូចអន្តរការគុំលេខ7ឧបត្ថម្ភជាទឹកប្រាក់ជូនបងចំនួន20ដុល្លារណាបងបាទចាំបាទហេមិនធនពលបាទអាយហេមិនធនបាទសូមថ្លែងអំណរគុណចំពោះអាយឧត្តមដួងសំនៀងបានលោកបានឧបត្ថម្ភដល់ចាំបាទជាទឹកប្រាក់ចំនួន20ដុល្លារបាទសូមគោរពសិទ្ធិពោជ័យសេរីសុខស្ដីវិបុលសុខឆ្នាំថ្មីបាទសូមគោរពជូនពរចាឥឡូវនេះយើងសូមធ្វើការប្រគល់ប្រឡងជាបន្តដែលជួបជាមួយនឹងប្រិនបាលឯកពីងវិនដែលមកពីវរៈកាពីព្រំដែនលេខ197បាទសូមក្រុមជើងបាទរៀមមិនភ្លេចចាំរាល់ថ្ងៃស្អែក
สัจจาถาสนายลูกสายตึกพเนเจยจุงสะมองเตียนទឹកភ្នែកអូនស្រាក់លើទ្រូងបងប៉ុន្តែមិញបងនៅខាងនោះមិញបងជិងអណៃពងជិងជិងមិញបងលួចសង្កេតណាវាបត់ហ្នឹងប្រុសតែដល់ឡាយប្រូលនោះបងឃើញអណៃកន្លែងកលេចភ្នែកទៅណាមិញឃើញមេហីបាទពងគេចូលទួដល់ទៅឃើញមេដើរមកគេលួចអញញឹមតែមើលឃើញមេឃើញមេមកមកគៀនឆាក់អត់បាទឥឡូវលោកអាដាមស្ដីទូសុកធឿនបាទលោកបានឧបត្ថម្ភដល់បងអូនចិត្តប្រាក់ចំនួន30ដុល្លារណាបងបាទសូមគ្រប់អាដាមចាអរគុណឥឡូវនេះជួបជាមួយនឹងចាប្រិនតបាលទូលគឺកញ្ញាភួងស៊ីថាចាមកពីវិរសនាទ័យអន្តរាគមលេខ382មានដល់បងបាទចា៎បាទអាយដល់ម្ដំស្នេហ៍ទៅយូរស្រីវត្តលោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់បង50ដុល្លារយូរស្រីវត្ត
ចាចាអរគុណចាចំពោះអៃដាមយុស្រីវត្តបានឧបត្ថម្ភចំពោះយើងខ្ញុំ50ដុល្លារចាក៏សូមគ្រប់ជូនពរដល់អៃដាមសូមឲ្យមានសុខភាពល្អព្រមទាំងទទួលនៅពុទ្ធពរព្រះប្រាំប្រការគឺអាយុវណ្ណៈសុខៈពលៈនៅបរិភ្នាក់កំបីគ្រឹងគ្រៀតឡាយចាសូមអរគុណចាចានៅមានបន្តទៀតលោកវរៈសនីអៃច័ន្ទសុខុនឧបត្ថម្ភជាទឹកប្រាក់ជូនដល់បង50ដុល្លារចាអរគុណចំពោះអៃដាមច័ន្ទសុខុនឧបត្ថម្ភនាងខ្ញុំចំពោះនៅបតឧត្តមមានជ័យចំនួន50ដុល្លារហ៎ចាអរគុណជូនពរអៃដាមសូមមានសុខភាពល្អចាសូមប្រកបនឹងនៅភារកិច្ចអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាចាអរគុណមានទៀតមានទៀតអៃដាមសនីអៃកែវធីបាទមានជាការកងពលធំលេខ2ឧបត្ថម្ភដល់បង30ដុល្លារចាអរគុណចំពោះអៃដាមកែវធីដែលឧបត្ថម្ភចំពោះ30ដុល្លារនេះក៏សូមជូនពរអៃដាមសូមឲ្យមានសុខភាពល្អចាសម្រេចភារកិច្ចគ្រប់ភារកិច្ចទាំងអស់ចាសូមអរគុណមានទៀតលោករស្នីអៃផុនសរមមេបញ្ជាការ384ឧបត្ថម្ភជូនបង 100,000 រៀលសរុំហ៎ស្អីសរុំចាអរគុណបងអូនប្រហ៊ុនសរុំចាអរគុណចាបងអូនឧបត្ថម្ភជាមួយ 100,000 ចាក៏សូមជូនពរបងអូនសូមបងអូនចាទទួលនៅជ័យជំនះគ្រប់ភារកិច្ចទាំងអស់ចាអរគុណអរគុណបងស្រីសូមជើញសម្រាប់ចាជីវតាក៏សូមជួបជាមួយនឹងអ្នកចម្រៀងកិត្តិយសបាទនៅភ្នំដងរែកយើងនេះចាគឺជួបបាទនឹងនាងអ៊ុនដាលីសបាទដែលនាងនឹងចូលខ្លួនមកបកស្រាយដើម្បីកំដរបញ្ញាកាសបាទផ្លាស់ប្ដូរពីភាពប្រឡងប្រជែងបាទមកស្ដាប់នៅបទចម្រៀងដែលជាសំនៀងដើមរបស់យុទ្ធនារីជួបភ្នំដងរែកបាទចាចាសូមអញ្ជើញនៅលើវេទិកាចាសូមអញ្ជើញចាសូមជម្រាបសួរចាគុណព្រោះណាអូនស្រីបានឧត្តមសេនីយ៍តូចាប់អង្គធីបងគាត់មានសិទ្ធិបាទចាស់ព្រោះយើងទទួលការឧបត្ថម្ភឲ្យបងអូនស្រីជាអ្នកចម្រៀងប្រចាំនៅខេត្តព្រះវិហារមែនទេអត់ផងបងអត់ទេហ៎ចាហើយប្រកបការងារអ្វីដែរជាយោធាដែរឬអត់ប៉ាជាយោធាចាប៉ាជាយោធាហើយចេះជ្រៀងព្រោះហើយស្អាតទៀតស្អាតចឹងជ្រៀងព្រោះអញ្ចឹងណានេះហ៎ធំឡើងចង់ធ្វើអីវិញចង់ធ្វើជាអ្នកចម្រៀងហ្មងចង់ធ្វើជាអ្នកចម្រៀងហ៎អូស្លាញ់មែនតើហ៎ចាចាវាចំមោះស្អាតដល់ហើយអូនណាអើយបើចំមោះគេស្អាតមែនបាទគេចំមោះដូចសត្វសេកចំមោះហ្នឹងគេជាយោធាបាទកំរណាស់អ្នកមានចំមោះអញ្ចឹងស្តៀងស្តៀងអ្នកនាងសឹមសូលីកាចាបាទបាទអៃដាមសតវីអភិបាលរងខេត្តព្រះវិហារលោកបានឧបត្ថម្ភដល់បងអូនចំនួន50ដុល្លារណាបងអូនចា៎នាងខ្ញុំសូមអរគុណដល់អៃដាមសតវីដែលបានឧបត្ថម្ភដល់នាងខ្ញុំនាងខ្ញុំសូមជូនពរឲ្យអៃដាមជួបតែសំណាងល្អគ្រប់ពេលវេលាចា៎
ឧត្តមសេនីយ៍តូនួននៅបាទក៏លោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់ប្អូនចំនួន50ដុល្លារដែរចាសូមអរគុណចា100ណានៅទៀតបាទបាទឧត្តមសេនីយ៍តូវ៉ាសឿនបាទជាមេបញ្ជាការរងកងពលធំអន្តរាគមលេខ3លោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់ប្អូនចំនួន20ដុល្លារចាសូមអរគុណដល់ឯឧត្តមវ៉ាសឿនដែលបានផ្ដល់ប្រាក់ឧបត្ថម្ភដល់នាងខ្ញុំចាសូមអរគុណអរគុណដល់អូនដាលីសណាសូមចេញសម្រាប់ចៅអូនអរគុណចូលដល់កងពលតូចលេខ1ទៀតបាទចាត្រៀមលោកមេជិះកាកងពលតូចលេខ1នៅសាបេខនរី3រូបបាទចាឥឡូវនេះសូមជួបជាមួយនឹងនាយឯកអនផានមកពីកងពលតូចលេខ1សូមចេញឡើងមកបោះស្រាយបាត់ចម្រៀងស្រមៃតាតៃមានពេជ្ររលកព្រឹកព្រឹករំលឹកស្ទឹងបាជីវុនព្រះសូបង្កងសំរងកងកើតធម្មជាតិបានសាងសងខាងសំសួនកោះមួយសំមូនជួនជុំមកឆោបាត់មាត់ទឹកនៅគ្រាស្ទូចត្រីចំណោបៃបៃចំនួនចំណៃណេត្រាតាតៃលាក់ខ្លួនពួនខែធម្មជាតិទៀតចោតមេឃលៀនជ្រាបទៅទេសនាសាងអនុស្សាខ្ញុំមកតានបានណែនាំខ្លួនឯងអញ្ចឹងហើយខ្ញុំសូមណែនាំម្ដងទៀតចានៅខ្ញុំឈ្មោះអុលផានចាកងពលលេខ1អន្តរកម្មលេខ1ចាអូយស្មានតែចាក់ឌីសហ្មងហ្នឹងបាទព្រោះណាស់បាទឯដំម្ដងស្នេហ៍អាចព្រមភេងលោកបានឧបត្ថម្ភចិត្តប្រាក់ជូនដល់ប្អូនស្រីចំនួន30ដុល្លារចាបាទអញ្ចឹងនាងខ្ញុំក៏សូមអរគុណដល់ឯអាដាមកុនឆេងផងដែរចាដែលបានជួយថែប្រកាសដល់នាងខ្ញុំចាសូមជូនពរឲ្យឯអាដាមចាជួបតែសំណាងល្អហើយទទួលភារកិច្ចអ្វីៗសូមឲ្យបានជោគជ័យចាទាំងក្រុមគ្រួសារផងដែរចាឯអាដាមអាដាមសេនីតូយូសេរីវុឌ្ឍក៏លោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់ប្អូនស្រីចំនួន50ដុល្លារដែរចាបាទអញ្ចឹងនាងខ្ញុំក៏សូមអរគុណដល់ឯអាដាមអីគេមិញបងចាយូសេរីវុឌ្ឍចាដែលបានជូនទីថាបការនាងខ្ញុំចំនួន50ដុល្លារចានាងខ្ញុំក៏សូមជូនពរឲ្យឯអាដាមចាព្រមទាំងលោកជំទាវចាបុត្រាបុត្រីរបស់សម្ដេចអត់មាននៅកន្លងនៅកន្លងចាចាបើសិននៅកន្លងសូមឲ្យជួបកញ្ញាណាដែលស្រស់ស្អាតដែលល្អចាដែលពេញចិត្តចាសូមអរគុណចាពីសម្ដេចជិតនាងខ្ញុំ
អរគុណជម្រាបរួហើយជម្រាបរួហើយប្រកែកនិយាយទៀតអរគុណឥឡូវនេះសូមជួបជាមួយនឹងនាងឯកជាសូនីតាមកពីកងពលតៃលេខ1ដូចគ្នាចាស់សូមអញ្ជើញដល់ចង់សួរបងព្រំភែងដល់កងពលតូចលេខ1នោះទាំងស្រីទាំងប្រុសជ្រឿងបរោះទាំងអស់គ្នានេះបាទកម្មវិធីសំនៀងចិត្តជនជួបភ្នំដងរែកមើលច្រើនបាទកងពលតូចចាំមេជ្រឿងបរោះដែរសង្ស័យដែរហ្នឹងកងពលលាក់អត់មាត់អត់បញ្ចេញសង្ស័យតែមេជ្រឿងបរោះដូចអូនថាមែនហ្នឹងចាឥឡូវនេះទទួលប្រាក់ឧបត្ថម្ភហ្នឹងណាបងសុនីតាអាដាមស្នេហ៍អាចព្រំភែងលោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់បង30ដុល្លារខ្ញុំសូមថ្លែងអំណរគុណដល់អាយដងព្រំភែងដែរផ្ដល់ថវិកាឲ្យខ្ញុំ30ដុល្លារសូមឲ្យគាត់ជួបប្រទេសតែស្គីសុកបាទអាដាមស្នេហ៍ទូយូសេរីវុឌ្ឍក៏លោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់ប្អូនចំនួន50ដុល្លារដែរខ្ញុំសូមថ្លែងអំណរគុណដល់អាយដងយូសេរិតយូសេរីវុឌ្ឍដែលផ្ដល់ថវិកាឲ្យខ្ញុំ50ដុល្លារសូមឲ្យគាត់ជួបប្រទេសតែស្គីសុកសុខភាពល្អគ្រប់ពេលវេលាចាចំនួនត្រខ្មែរបានបញ្ចប់ឥឡូវទទួលប្រាក់ណាហើយសម្រាប់ចាស់ចាយើងនឹងមានជួបជាមួយនឹងនាយអាចដែលមកពីកងពលតូចលេខ1មួយរូបទៀតសូមជម្រាបជូនបងប្អូនទាំងអស់ឲ្យបានជ្រាបផងដែរថានាយឯកបាទឆនផាណានេះគឺជាកញ្ញាឯកបាទដែលមានសម្រស់ស្អាតជាងគេចារៀងខ្ពស់បាទចកេះទូស្រឡូនអូយស្អាតហើយមានសំនៀងព្រោះទៀតចាំកងពលតូចលេខ1បាទបងប្អូនត្រៀមទាំងដៃស្វាគមន៍អបអសាទរគាត់ទាំងអស់គ្នាណាបងប្អូនណាបាទកញ្ញាឯកនៅកងពលតូចលេខ1បាទកងពលតូចលេខ1បាទគាត់នឹងឡើងមកហើយនៅពេលនេះសូមអញ្ជើញបាទនាយឯកឈុនថណាThank you.
ខ្មែរដែលបោះស្រាយដោយនាយឯឆនផណាបានបញ្ចប់អាយុប៉ុន្មានហើយបងស្រីទៀតដល់2ឆ្នាំ2អាយុ12ឆ្នាំគេណាក់ទីម៉ានអីទីថ្នាក់ទី5ទៅហើយអូអាយុ12ឆ្នាំបាទ2ឆ្នាំបានបណ្ដាំស្ត្រីខ្មែរចាស់ហើយឥឡូវយើងទទួលការឧបត្ថម្ភជឿនមែនតើអ្នកឥឡូវគិតចែកគ្នាមិនទេអត់ទេចេះម្ល៉េះអត់ទេមិនចែកក៏ឲ្យទៅនរណាទៀតបងទីជំរាបជូនជំរាបជូនបងស្រីណា អាយ៉ាដាមម៉ាដាមស្នេហ៍អាចព្រំភេងលោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់បងស្រីចំនួន50ដុល្លារចា៎នាងខ្ញុំសូមអរគុណដល់លោកអាយ៉ាដាមព្រំភេងដែលបានឧបត្ថម្ភថវិកាខ្ញុំ50ដុល្លារសូមឲ្យលោកជួបតែសេចក្តីសុខគ្រប់ប្រការអាយ៉ាដាមម៉ាដាមស្នេហ៍អាចកៅធីក៏លោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់បងស្រីបាទចំនួន50ដុល្លារដែរខ្ញុំសូមអរគុណដល់លោកអាយ៉ាដាមកៅធីដែលបានជួយឧបត្ថម្ភថវិកាខ្ញុំ $50 សូមឲ្យលោកជួបតែសេចក្តីសុខគ្រប់ប្រការអាយ៉ាដាមម៉ាដាមស្នេហ៍តូយូសេរីវុឌ្ឍក៏លោកបានឧបត្ថម្ភទឹកប្រាក់ដល់បងស្រីចំនួន $50ដែរថ្លៃពេញមួយសាយចាសសំជើញ មានអីទៀតទេមានអីអរគុណទៀតទេអស់ហើយអូនណាចឹងខំរៀនណាចាអរគុណចឹងសម្រាប់ចាបាទទីចែកគេថាអត់ចែកទេព្រោះចែកនិយាយលេងសោះណាតែបើចែកវិញក៏យកចាអរគុណឥឡូវនេះជួបជាមួយនៅខាងកងពលមកពីខាងឆាត់យងបាទកងឆាត់យងវិញម្ដងអីណាបងបងនៅខាងចាឥឡូវនេះជួប បីរូបបន្តបន្តគ្នាឥឡូវសូមជួបជាមួយនឹងកងទ័ពឆាត់យងលេខ 911 ដែលបកស្រាយនៅបច្ចុប្បន្នអូអក្ការាគឺជួបជាមួយនឹងលោកសាំងប៊ុនថងបាទសូមអញ្ជើញ Thank you.
trời bóng nơi chim ôn ngày cả biết luôn bóng đá cà phê chân đỏ xô xài cho tiền đi bóng có sống chốn bọn đi tớ ô a ra sông xa cóm sót ô kia xóm bót đọt ngày cởi thơ ô sài cao sáng lộp chui trốn sờ đỏ tiếng ấy lơ trái mà chương mê và sau một câu ạ cơn bạn ai đã mà đâm sinh ai chạp hẹt đấy đại lục chiến đi rồi sinh ra được cả chấm rót nâng chìm bê bê chư ca con phùl tôi tọa bì xe chạt dung bà buôn đọc mùi lúc bán ô bà thom chạy tập rạ chư nó có chấm đồn xàm sắp đô la chà, xung tư tư dọc rạ ô bà thom, ọc cun bà xin xung ọc cun đó ai đâm đâm sinh ai chạp hẹt đấy bà nhì sinh ra được cả chấm rót nâng chìm bê bê chư ca con phùl tôi tọa xe chạt dung lê bà buôn rồi mùi đại bàn ốp thăm ở trong bát chấm nôn xám sắp đô la bà xong ai đồng bà miền sông cập hiệp là o bà nó cả bồn trôi xám thông mấy đi bà xong bà con trang bà chà, con xong trên dù mẹ mình nhìn nhóm xe mạng đã tọp chặt vô sợ chết trăm mơ mà bị lỡ thế mà phải chấm hiếng để ta kê để ta ai bà bóng mẹ cái đây này căng mục vậy lê hỏi bà bóng bóng phụ phụ sao ấy chà lời này chụp cho mùi nâng bạc cái chuyện chị bà to bà cứ chụp nâng lục sở viên bạn nơi con phố chặt dung bằng bốn đọc mùi đôi khi bạn đại lục nâng bọt sài nơi bọt chùm riêng mùi bọt đại miên chùm non chương thá chắc cứ chị bọt mà hào đi làm nó bọt bích tôi bà chắc xong chương bà lục sở viên bà xong chương bà trong bạn ăn lục sở này ai sở viên bà mọc bị con phố chặt dung tôi bị sài chặt dung bằng bốn rồi đọc mùi bà chúng bọ sai bọt chấm riêng mới bọt đại miên cầm chấm non trường thác cứ sai ha con ông sập bẩn lủng non bọt bịch tội bà sôm ở lục lục sai ai đã đom lục chấm tiêu trùng sơn đập đòi mệt trầy bà sôm ở con Oh,
ងសុវណ្ណអស់សង្ឃឹមហ្មងណាបាទអស់សង្ឃឹមដល់សង្ឃឹមខ្ញុំដូចជាធ្លាប់ជួបបងនៅភ្នំពេញបាទជួបម្ដងព្រោះអស់សង្ឃឹមរហូតព្រោះសិតតារាព្រោះព្រោះពេកខ្លាចក៏អត់ជាប់ជាអស់សង្ឃឹមបាទមិនស្អ្វីទេបងថាយើងជាប់ធ្លាក់ជារឿងមិនសំខាន់ទេសំខាន់ថ្ងៃនេះយើងបានជួបជុំគ្នាណាបងណាបាទបាទសប្បាយទាំងអស់គ្នាបានមានអនុស្សាវរីយ៍ល្អល្អជាមួយគ្នាបាទនៅក្នុងនោះផងដែរអាយដាមអាដាមស្នេហ៍ឯងចាប់ភក្តីលោកក៏បានឧបត្ថម្ភជាទឹកប្រាក់ជូនដល់បងចំនួន30ដុល្លារបាទអរគុណបាទខ្ញុំបាទសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះអាយដាមអាដាមស្នេហ៍ឯងចាប់ភក្តីនៃរងសេនាធិការចម្រុះនឹងជាមេបញ្ជាការកងពលតូចទ័ពពិសេសឆាត់យង911ដែលអាដាមមានសទ្ធាជ្រះថ្លាបាទឧបត្ថម្ភដល់យើងខ្ញុំបាទចំនួន30ដុល្លារសូមជូនពរនិងប្រសិទ្ធពរដល់អាចអាដាមនិងលោកជំទាវបុត្រាបត្រីជួបប្រកបតែសេចក្តីសុខគ្រប់ប្រការហើយជាពិសេសក៏សូមជូនពរដល់បងបងក្រុមតន្ត្រីកបាទហើយជាពិសេសទៀតក៏សូមជូនពរដល់លោកគ្រូព្រឹទ្ធាចារ្យបាទជាពិសេសលោកគ្រូព្រឹទ្ធាចារ្យអៀងសិទ្ធុលបាទសូមជូនពរឲ្យមានសុខភាពល្អបរិបូរណ៍បាទសូមឲ្យមានអាយុវណ្ណៈសុខៈពលៈកំបីព្រៀងដិតឡើយបាទសូមអរគុណអរគុណដល់បងប្រុសស្រីវិនឥឡូវនេះជួបជាមួយនឹងកងទ័ពឆាត់យង911ដល់ណាដែលបកស្រាយនៅបាត់ចម្រៀងដែលមានចំណងជើងថាសក់វែងអឡាជួបជាមួយនឹងបេក្ខជនសឹមវណ្ណៈយើងក៏នៅទទួលបានការឧបត្ថម្ភពីសំណាក់អាចម្ដងម្ដងស្នេហ៍អាចចាប់ភក្តីដែលលោកបានឧបត្ថម្ភជាទឹកប្រាក់ជូនដល់បងចំនួន30ដុល្លារបាទបាទអរគុណច្រើនសូមគោរពជូនពរអាចម្ដងមានបញ្ជាការកងពលតបពិសេសឆាត់ជួង911សូមជួបផ្ទះនៅសុខភាពល្អនិងទទួលបានជ័យជំនះគ្រប់ភារកិច្ចបាទសូមអរគុណបាទ